អ៊ុយក្រែនចាប់ផ្ដើមជិះលេនដ្ឋានបោះទីតាំងនៅក្នុងទឹកដីរុស្ស៊ីដើម្បីត្រៀមខ្លួនធ្វើសង្គ្រាមរយៈពេលវែងនៅក្នុងការវិប្រហាជាប្រវត្តិសាស្ត្រនិងគួរឲ្យអាម៉ាស់បំផុតរបស់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរពូទីនសង្គ្រាមបង្ហូរឈាមរបស់រុស្ស៊ីទៅលើអ៊ុយក្រែនលើនេះបានខិតមកជិតផ្ទះរបស់ប្រជាជនខ្លួនឯងនេះជាលើកដំបូងចាប់តាំងពីការលុកលុយរបស់ Adolf Hitler នៅក្នុងឆ្នាំ1941ប្រទេសរុស្ស៊ីកំពុងប្រឈមទៅនឹងការឈ្លានពាននៅលើទឹកដីរបស់ខ្លួនប៉ុន្តែសូមបញ្ជាក់ច្បាស់ថាការលុកលុយរបស់អ៊ុយក្រែនមិនមែនអំពីការដណ្ដើមទឹកដីនោះទេផ្ទុយទៅវិញវាតំណាងឲ្យកិច្ចខិតខំប្រឹងប្រែងចុងក្រោយបំផុតនិងក្លាហានបំផុតក្នុងការរុញច្រានសង្គ្រាមឲ្យចូលទៅក្នុងទឹកដីរុស្ស៊ីដែលជាប្រទេសមហាអំណាចដ៏ធំជាប់របងរបស់ខ្លួននៅថ្ងៃទី6នៃការឈានទៅមុខរបស់អ៊ុយក្រែនចូលទៅក្នុងតំបន់ខឺនៅភាគខាងត្បូងនៃប្រទេសរុស្ស៊ីហើយវាកាន់តែច្បាស់ថានេះមិនគ្រាន់តែជាប្រតិបត្តិការខ្លីនោះទេវាគឺបានចាប់ផ្ដើមនៅអ្វីដែលធំជាងនេះកងកម្លាំងអ៊ុយក្រែនដែលរាប់បញ្ចូលកងពលតូចចំនួន5ដែលមានទាហានប្រហែលជា10,000នាក់និងកងវរៈសនាតូចឯករាជ្យមានទាហានចំនួន400នាក់បានធ្វើដំណើរទៅកាន់ទីក្រុងខឺមិនត្រឹមតែដើម្បីផ្ញើសារដល់លោកពូទីនប៉ុណ្ណោះទេប៉ុន្តែដើម្បីធានាបាននៅទីតាំងដ៏សំខាន់ដែលអាចផ្លាស់ប្ដូរទិសដៅនៃសង្គ្រាមកងទ័ពអ៊ុយក្រែនកំពុងជិះលេនដ្ឋាននៅតាមបណ្ដោយឬជិតខ្សែបន្ទាត់ជួរមុខបច្ចុប្បន្នដើម្បីត្រៀមខ្លួនសម្រាប់អ្វីដែលអាចជាសមរភូមិរយៈពេលវែងហើយរុស្ស៊ីក៏កំពុងធ្វើដូចគ្នាដោយដឹងថានេះមិនមែនគ្រាន់តែជាការប៉ះទង្គិចគ្នារយៈពេលខ្លីនោះទេប៉ុន្តែអាចជាការប្រយុទ្ធគ្នាសម្រាប់រយៈពេលវែងបន្ថែមទៀតទោះបីជាយ៉ាងណាក៏ដោយដោយសារតែភាគីទាំងពីរកំពុងតែជិះកកាយលេនដ្ឋានត្រៀមខ្លួនមិនមែនមានន័យថាអ៊ុយក្រែនបានបញ្ឈប់ការរុលទៅមុខរបស់ខ្លួននោះទេហើយក៏មិនមានន័យថារុស្ស៊ីក៏នឹងមិនព្យាយាមរុញអ៊ុយក្រែនឲ្យត្រឡប់ថយក្រោយនោះដែរអ្នករាយការណ៍យោធារុស្ស៊ីម្នាក់ដែលមានឈ្មោះថា Alexander Kachenko បានពណ៌នាថាការដែលឃើញកងកម្លាំងរបស់អ៊ុយក្រែនកំពុងជិះលេនដ្ឋានគឺជារឿងដ៏អាក្រក់បំផុតដែលកើតឡើងដែលបង្ហាញថាវាធ្ងន់ធ្ងរប៉ុណ្ណាភាគីទាំងសងខាងកំពុងប្រើប្រាស់ឧបករណ៍ធនធ្ងន់ដើម្បីសាងសង់ប្រព័ន្ធការពាររបស់ពួកគេដោយប្រែក្លាយតំបន់នេះទៅជាចំណុចដ៏ក្តៅនិងមានសក្តានុពលសម្រាប់ការប្រយុទ្ធគ្នាដ៏ស្វិតស្វាញនៅក្នុងរយៈពេលយូរលោកបានប្រមាណថានៅពេលដែលលេនដ្ឋានទាំងនេះត្រូវបានសាងសង់រួចរាល់វានឹងពិបាកសម្រាប់រុស្ស៊ីក្នុងការដណ្ដើមយកទឹកដីមកវិញដោយជាការប្រយុទ្ធគ្នានៅទីក្រុងអាឌីវីកាដែលជាកន្លែងនៃរុស្ស៊ីបានចំណាយរយៈពេល6ខែនឹងការខាត់បងយ៉ាងច្រើនដើម្បីរុញច្រានកងកម្លាំងអ៊ុយក្រែនដកថយហើយការប្រយុទ្ធគ្នានៅពេលនោះអ៊ុយក្រែនបានចាប់ផ្ដើមចាញ់ដោយសារតែពួកគេអស់គ្រាប់រំសេវដោយសារតែការបញ្ជាពេលក្នុងការទទួលបានជំនួយពីសហរដ្ឋអាមេរិកទោះបីជាយ៉ាងណាក៏ដោយស្ថានភាពគឺបានប្រសើរឡើងហើយដែលជំនួយរបស់សហរដ្ឋអាមេរិកបានផ្ដល់ឲ្យម្ដងទៀតហើយពេលនេះក៏កំពុងអ៊ុយក្រែននៅក្នុងទីក្រុងខឺពួកគេមានគ្រាប់រំសេវនិងការគ្រប់គ្រងដែលពួកគេត្រូវការដើម្បីបន្តការប្រយុទ្ធប្រកបដោយប្រសិទ្ធភាពសម្រាប់រុស្ស៊ីការដណ្ដើមយកតំបន់នេះមកវិញនឹងមានន័យថានឹងក្លាយទៅជាការប្រយុទ្ធគ្នាយ៉ាងស្វិតស្វាញលុះត្រាតែពួកគេអាចបើកការវាយប្រហារដ៏ខ្លាំងក្លាមួយមុនពេលការសាងសង់តំបន់ការពាររបស់អ៊ុយក្រែនរួចរាល់ប៉ុន្តែដោយតែលោកខាឈិនកូបានកត់សម្គាល់ថាចន្លោះប្រហោងនៃឱកាសនេះគឺបានបិទទៅវិញយ៉ាងឆាប់រហ័សដោយសារតែការវាយប្រហាររបស់អ៊ុយក្រែនកំពុងរារាំងពីការពង្រឹងរបស់រុស្ស៊ីរួចហើយពីការឈានទៅដល់ជួរមុខនៅក្នុងតំបន់ខឺអ្នកវិភាគជនជាតិអេស្តូនីលោកអាថេរីនីបានរាយការណ៍ថាអង្គភាពយោធារុស្ស៊ីដែលកំពុងឈ្ពោះទៅកាន់ទីក្រុងខឺគឺកំពុងជួបប្រទះទៅនឹងការរារាំងយ៉ាងខ្លាំងពីកងកម្លាំងអ៊ុយក្រែនអ៊ុយក្រែនកំពុងប្រើប្រាស់យុទ្ធសាស្ត្រដូចជាការបំផ្លិចបំផ្លាញដោយជនហោះគ្មានមូលបើកនិងការវាយប្រហារដោយកំភ្លើងធំតែបង្កជាការលំបាកដល់រុស្ស៊ីក្នុងការរៀបចំនិងបើកការវាយប្រហារតបតប្រសិនបើស្ថានភាពមានស្ថិរភាពតំបន់ខឺនឹងក្លាយទៅជាសមរភូមិដ៏សំខាន់មួយទៀតសម្រាប់សង្គ្រាមដែលកំពុងបន្តរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនអ៊ុយក្រែនមានកងទ័ព10,000នាក់រួចទៅហើយនៅក្នុងទីក្រុងខឺនិងតំបន់ស៊ូមីនៅក្បែរនោះគណៈដែលកងកម្លាំងភៀសខាងជើងរបស់រុស្ស៊ីកំពុងព្យាយាមផ្លាស់ទីប្រហែលជា4,000នាក់ទៅកាន់សមរភូមិជួរមុខទោះបីជាយ៉ាងណាក៏ដោយទីហានរុស្ស៊ីទីនេះគ្រាន់តែជារលកទីមួយប៉ុណ្ណោះដោយក្រុមភៀសខាងជើងនៃកងកម្លាំងដែលជាផ្នែកមួយនៃយោធារុស្ស៊ីមានទីហានប្រហែលជា48,000នាក់ដែលត្រូវបានចុះបញ្ជីជាផ្លូវការ
ទោះបីជាយ៉ាងនេះក្តីទាហានទាំងនេះជាច្រើនអ្នកបច្ចុប្បន្នគឺត្រូវបានដាក់ពង្រាយនៅក្នុងតំបន់ផ្សេងទៀតដូចជាវ៉ាក់ឆានជាដើមប្រសិនបើរុស្ស៊ីសម្រេចចិត្តផ្តោតការយកចិត្តទុកដាក់បន្ថែមទៀតទៅលើស្ថានភាពនៅក្នុងតំបន់ខើពួកគេនឹងអាចចាត់តាំងកងទ័ពបន្ថែមពីតំបន់ផ្សេងទៀតទីនេះដើម្បីពង្រឹងកិច្ចខិតខំប្រឹងប្រែងរបស់ពួកគេនៅក្នុងតំបន់នោះហើយនេះប្រហែលជាអ្វីដែលទីក្រុងគៀវកំពុងចង់បានដើម្បីឲ្យរុស្ស៊ីពង្រីកកងទ័ពរបស់ខ្លួនឲ្យកាន់តែស្ដើងនៅទូទាំងសមរភូមិជាច្រើនលោកអេម៉ានូអែលឆាសអ្នកជំនាញបារាំងបានក៏សម្គាល់ថាការផ្លាស់ប្ដូរចូលទៅក្នុងតំបន់ខើអាចជាយុទ្ធសាស្ត្រមួយដើម្បីបង្វែរការយកចិត្តទុកដាក់មួយចំនួនរបស់រុស្ស៊ីនិងកងទ័ពរុស្ស៊ីដែលឈរជើងនៅភាគខាងកើតអ៊ុយក្រែនដោយស្ថិតក្រោមសម្ពាធរុស្ស៊ីបានប្រញាប់ប្រញាល់ក្នុងការពង្រឹងនិងបញ្ចេញវីដេអូនៃការប្រយុទ្ធផ្នែកយោធារបស់ខ្លួនទោះបីជាយ៉ាងនេះក្តីនេះជាថ្ងៃទី6ហើយនៃការលុករួយរបស់អ៊ុយក្រែនហើយការប្រយុទ្ធគ្នាដ៏ខ្លាំងក្លានៅតែបន្តកើតមានការវាយប្រហាររបស់អ៊ុយក្រែនមិនមែនជាអំណងនៃការឈ្លានពាននោះទេប៉ុន្តែជាវិធានការតបតវិញដោយប្រជាជាតិមួយដែលត្រូវបានឈ្លានពានដោយរុស្ស៊ីកាលពីមួយទសវត្សរ៍មុនដោយចាប់ផ្ដើមពីតំបន់គ្រីមានិងផ្នែកខ្លះនៃភាគខាងកើតអ៊ុយក្រែនហើយក៏ត្រូវបានបំផ្លាញបន្ថែមទៀតដោយការលុកលុយយ៉ាងពេញទំហឹងនៅក្នុងខែកុម្ភៈឆ្នាំ2022ការប្រឆាំងការឈ្លានពានរបស់ទីក្រុងគៀវទៅលើតំបន់ខើគឺគ្រាន់តែជាការប្រឹងប្រែងចុងក្រោយបំផុតហើយជាហេតុផលដ៏ខ្លាហានបំផុតសម្រាប់កិច្ចខិតខំប្រឹងប្រែងរបស់អ៊ុយក្រែនដើម្បីបណ្ដេញកងកម្លាំងរុស្ស៊ីចេញពីទឹកដីអធិបតេយ្យភាពរបស់ខ្លួនការប្រឈមមុខនឹងយោធាដ៏ធំរបស់រុស្ស៊ីគឺតម្រូវឲ្យមេបញ្ជាការអ៊ុយក្រែនមានភាពច្នៃប្រឌិតនិងឆន្ទៈក្នុងការទទួលយកហានិភ័យសំខាន់ៗពីឆ្នាំកន្លះកន្លងមកនេះថ្មីត្បិតតែមានវិបត្តិផ្នែកសុភាវុធនិងចំនួនយោធាតិចជាងក៏ដោយក៏ទាហានអ៊ុយក្រែនដែលគ្រប់គ្រងដោយអាវុធលោកខាងលិចបានរារាំងរុស្ស៊ីពីការដណ្ដើមយកទីក្រុងគៀវហើយបានរុញច្រានពួកគេឲ្យចេញពីភាគខាងជើងអ៊ុយក្រែនក្រោយមកនៅខែកញ្ញាឆ្នាំ2022អ៊ុយក្រែនបានចាប់ផ្ដើមការវាយលុកដ៏ភ្នាក់ផ្អើលមួយទៅភាគឥសានខណៈដែលរុស្ស៊ីកំពុងប្រឈមទៅនឹងការវាយប្រហារដ៏ធំនៅភាគខាងត្បូងដែលនាំទៅដល់ការដណ្ដើមយកមកវិញនៅតំបន់សំខាន់ៗនៅក្នុងតំបន់កាគៀវនិងទីក្រុងខាសុនទោះបីជាយ៉ាងក៏ដោយទីតានរបស់រុស្ស៊ីនៅក្នុងតំបន់ផ្សេងទៀតនៃភាគខាងត្បូងអ៊ុយក្រែននិងនៅទូទាំងតំបន់ដនបាសភាគខាងកើតគឺមានភាពរឹងមាំជាងមុនដែលធ្វើឲ្យពួកគេមានភាពធន់នឹងការបរាជ័យយ៉ាងខ្លាំងកាលពីឆ្នាំមុននៅពេលអ៊ុយក្រែនទទួលបានអាវុធទំនើបៗពីសម្ព័ន្ធមិត្តលោកខាងលិចដូចជារុយក្រោះកាំជ្រួចរយៈចម្ងាយឆ្ងាយនិងឧបករណ៍ដ៏សាហាវផ្សេងទៀតក៏នាំឲ្យមានការរំពឹងទុកយ៉ាងខ្លាំងសម្រាប់ការវាយលុកដ៏ធំទី2របស់អ៊ុយក្រែនប៉ុន្តែកិច្ចខិតខំប្រឹងប្រែងនេះត្រូវបានធ្លាក់ចុះដោយសារតែអង្គភាពប្រយុទ្ធរបស់អ៊ុយក្រែនបានប្រឈមទៅនឹងបញ្ហាប្រឈមយ៉ាងខ្លាំងជាមួយនឹងខ្សែបន្ទាត់របស់រុស្ស៊ីដែលមានកម្លាំងខ្លាំងនិងការពៀរបានយ៉ាងល្អដែលនាំឲ្យមានការវិវត្តមានកម្រិតនៅក្នុងការប៉ុនប៉ងឈ្មោះទៅមុខក្រោយមកក្រុមការដឹកនាំរបស់វរៈសេនីយ៍ឯកអេលិចសាន់ដឺស៊ីស្គីអគ្គមេបញ្ជាការនៃកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនទីក្រុងគៀវក៏បានជ្រើសរើសនៅយុទ្ធសាស្ត្រផ្សេងជំនួសឲ្យការរៀបចំកងទ័ពរបស់ខ្លួនដើម្បីវាយប្រហារទៅលើទីតាំងរុស្ស៊ីនៅក្នុងទឹកដីអ៊ុយក្រែនម្ដងទៀតមេដឹកនាំអ៊ុយក្រែនបានសម្រេចចិត្តបញ្ជូនទាហានរបស់ពួកគេចូលទៅក្នុងប្រទេសរុស្ស៊ីដែលជាកន្លែងតំបន់ព្រំដែនដែលមានការការពារមិនសូវរឹងមាំគណៈដែលវាមិនទំនងដែលអ៊ុយក្រែនមានបំណងឬមានសមត្ថភាពក្នុងការដណ្ដើមយកនិងកាន់កាប់ទឹកដីដ៏សំខាន់របស់រុស្ស៊ីនោះវិធីសាស្ត្រថ្មីនេះបានធ្វើឲ្យមានភាពអាម៉ាស់ដល់ប្រធានាធិបតីវ្លាឌីមៀរពូទីនហើយបាននាំយកសង្គ្រាមដ៏ឃោរឃៅរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនឲ្យខិតទៅកាន់តែជិតទាំងផ្ទះរបស់ប្រជាជនរុស្ស៊ីនិងប្រធានាធិបតីរបស់ពួកគេនៅក្នុងការអាប់ដេតថ្មីៗចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែសីហាបានបង្ហាញថាកងកម្លាំងអ៊ុយក្រែនមានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅក្នុងតំបន់ខើដោយរំកិលទៅទិសខាងលិចនិងភាគពាយ័ព្យទោះបីជាមានការជឿនលឿនទាំងនេះក៏ដោយប្រភពរុស្ស៊ីបានអះអាងថាស្ថានភាពគឺមានស្ថិរភាពហើយសកលភាពវិលលោកបោះអ៊ុយក្រែនបានថយចុះដោយមិនមានការផ្លាស់ប្ដូរអ្វីធំដុំចំពោះជួរមុខនោះទេរូបភាពពីទីតាំងភូមិសាស្ត្រនិងរបាយការណ៍បានបង្ហាញថាកងកម្លាំងអ៊ុយក្រែនបានចល័តចូលទៅក្នុងតំបន់ស្នាកូសភាគខាងត្បូងនៃទីក្រុងខូរេសនេវ៉ូហើយថ្មីៗនេះបានធ្វើប្រតិបត្តិការនៅភាគអាគ្នេយ៍នៃទីក្រុងមួយនេះ
ហើយក៏មានរបាយការណ៍អំពីការជឿនលឿនរបស់អ៊ុយក្រែននៅជិតតំបន់គ្រីមេអណយភាគកណ្តាលនៃទីក្រុងខូរេណេវូដោយមានប្រភពមួយចំនួនបានអះអាងថាកងកម្លាំងអ៊ុយក្រែនបានដណ្តើមយកភូមិអូលហ្គូវីកាខណៈដែលប្រភពផ្សេងទៀតបានអះអាងថាពួកគេគ្រាន់តែចូលទៅជិតវាប៉ុណ្ណោះវីដេអូបន្ថែមបានបង្ហាញពីសកម្មភាពរបស់អ៊ុយក្រែននៅភាគខាងត្បូងនៃតំបន់ឆើកាស្កយដែលស្ថិតនៅភាគខាងជើងនៃតំបន់សេសាប្រភពរុស្ស៊ីបានរាយការណ៍ថាអ៊ុយក្រែនមានវត្តមាននៅភាគខាងលិចសេសានិងតំបន់ភាគខាងលិចចំនួន2ខណៈដែលផ្នែកកណ្ដាលនិងភាគខាងកើតសេសានៅតែមានការប្រយុទ្ធគ្នាយ៉ាងខ្លាំង